Namo tassa bhagavata arahato sama sambuddhassa. Namo tassa bhagavata arahato sama sambuddhassa. Namo tassa bhagavata arahato sama sambuddhassa. សូមជម្រាបសួរបងប្អូនពុទ្ធបរិស័ទទាំងអស់សូមក្រឡេកមើលរូបភាពដ៏អស្ចារ្យមួយនេះយើងនឹងឃើញព្រះសម្មាសម្ពុទ្ធគង់លើថ្មបណ្ឌុកម្មពលនៅក្រោមដើមឈើធំមួយព័ទ្ធជុំវិញដោយទេវតាជាច្រើនអង្គកំពុងគល់ស្ដាប់តើរូបភាពនេះតំណាងឲ្យព្រឹត្តិការណ៍អ្វីទៅនេះមិនមែនជារឿងនិទានទេតែជាព្រឹត្តិការណ៍ពិតនៅក្នុងពុទ្ធប្រវត្តិដែលបង្ហាញពីការសូមគុណដ៏ឧត្តមឧត្តមនិងជាធម្មទេសនាដ៏អស្ចារ្យលើឋានទេវតាក្នុងរយៈពេល6នាទីយើងនឹងស្វែងយល់រឿងនេះទាំងអស់គ្នាបន្ទាប់អំពីបានត្រាស់ដឹងហើយព្រះសម្មាសម្ពុទ្ធទ្រង់បានរលឹកដល់គុណដ៏ធ្ងន់របស់ព្រះមេត្តាគឺព្រះនាងមាយាទេវីព្រះនាងបានសុគត7ថ្ងៃក្រោយប្រសូតហើយបានទៅចាប់កំណើតទៅជាទុសិតទេវបុត្រនៅឯឋានសួគ៌ជាន់ទី2គឺឋានតាមតੰទ្រង់មានប្រតិថាអ្នកដតីយើងអាចប្រោសដោយធម៌ធម្មតាប៉ុន្តែចំពោះព្រះមេត្តាត្រូវតែប្រោសដោយពធដ៏វិសេសវិសាលទើបសមនឹងគុណដែលទ្រង់បានពពោះ9ខែ10ថ្ងៃនិងពលិកម្មទាំងឡាយដូច្នេះហើយព្រះអង្គក៏សម្រេចប្រតិយាងឡើងទៅឋានតាវតੰដោយប្រជញ្ញអាយុ40វស្សាក្នុងគោលបំណងតែមួយគត់ប្រោសព្រះមេត្តាឲ្យបានសម្រេចនៅមគ្គផលវស្សា3ខែនឹងធម៌ដែលសម្ដែងនៅពេលយាងដល់ឋានសួគ៌ព្រះពុទ្ធទ្រង់បានគង់ចាំវស្សាអស់រយៈពេល3ខែពេញនៅឯគល់ដើមបារិច្ឆតកព្រឹក្សដែលជាដើមឈើទិព្វនៃឋានទេវតានោះទេវតាទាំងអស់រួមទាំងព្រះមេត្តាផងក៏បានមកគល់អង្គុយត្រៀបត្រាដោយក្នុងរូបភាពក្នុងវស្សា3ខែនោះព្រះអង្គមិនបានសម្ដែងធម៌ធម្មតាដូចនៅលោកមនុស្សទេតែទ្រង់បានសម្ដែងនៅព្រះអភិធម្ម7គម្ពីរដែលជាសេចក្តីពិតដ៏ជ្រាលជ្រៅបំផុតនៃធម្មជាតិរូបនាមនិងព្រះនិព្វានព្រះអភិធម្មជាធម៌ដែលពិបាកស្ដាប់និងពិបាកយល់សម្រាប់មនុស្សធម្មតាតែស័ក្តិសមបំផុតសម្រាប់ទេវតាដែលមានអាយុវែងនិងមានបញ្ញាខ្លាំងក្លានេះគឺជាការសម្ដែងព្រះធម៌ដែលចំណាយពេលយូរជាងគេបំផុតលើប្រធានបទមួយនិងជាការបូជាធម្មទានដ៏ធំបំផុតចំពោះបុគ្គលមានគុណព្រះពុទ្ធបានបំពេញតួនាទីជាកូនដ៏ល្អឥតខ្ចោះលទ្ធផលចុងក្រោយនៃព្រះធម្មទេសនានេះគឺព្រះពុទ្ធមេត្តាទុសិតទេវបុត្របានសម្រេចនៅសោតាបត្តផលដែលជាផលដំបូងនៃអរិយធម៌មិនធ្លាក់ទៅអបាយភូមិទៀតឡើយចំណែកទេវតាឯទៀតក៏បានសម្រេចធម៌ទៅតាមសមគួររៀងៗខ្លួនសារៈសំខាន់រឿងនេះបង្រៀនយើងថាព្រះពុទ្ធសាសនាមិនត្រឹមតែបង្រៀនអំពីការរួចផុតទុក្ខទេតែបង្រៀនអំពីការសូមគុណមេត្តាបិតាដែលជាកិច្ចដ៏ឧត្តមបំផុតលើសពីនេះព្រះអង្គបានបង្ហាញថាការបូជាដ៏ឧត្តមបំផុតគឺការបូជាដោយការប្រតិបត្តិតាមធម៌គឺបតិបូជាដោយយកធម៌ដ៏វិសេសវិសាលទៅចែករំលែកដល់អ្នកដ៏មានគុណសូមបងប្អូនទាំងអស់គ្នាយកតម្រាប់តាមព្រះពុទ្ធអង្គដោយខិតខំប្រតិបត្តិធម៌និងបំពេញកាតព្វកិច្ចចំពោះមេត្តាបិតាចឹងសូមអនុមោទនា